삶 피트한 아름 위엔 랭당 르 그녀는 치다 그녀는 아슬람베 루 아스레테 배도 슬라몬 반하이 뜻내 번삼 꼼흥 ชีวิตขมิ้นก็ตรายสุภะมงคลดอกใจเก๋เวรกรรมที่เฉลยยกเพลิงบรรจำชีวิต ដល់ផ្ទះកុំផ្លាច់ឆាប្រាប់អូនផងណាហើយដល់ប្លុកចេញអស់ក្នុង Facebook IG ហើយនៅ Telegram បងដឹងហើយប៉ុន្តែបងអត់បានប្លុកណាតាំងពីគ្រូថ្នាក់មកបងតែបានកាន់ទូរស័ព្ទទេអញ្ចឹងចាំពេលដល់ផ្ទះវិញបងនឹងសាររឿងរ៉ាវទាំងអស់ណាអូនកុំបារម្ភអីចាអញ្ចឹងល្អហើយអញ្ចឹងបងទៅណា Kêu
ណានោះអញដឹងអត់ថាយើងតាមរកអញយូរហើយណាគ្នាមានរឿងចាយអញជួយជាពិសេសគឺបោះអត់តពេលនេះគ្នាដឹងហើយហើយគ្នាក៏កំពុងតែព្យាយាមជួយម៉ាក់បងអត់តដែរណាឥឡូវនឹងគាត់នៅណាគាត់អត់អីទេតែម៉ាក់បងឯងត្រូវការជួបឯងតែម្នាក់គាត់គាត់ត្រូវការនិយាយរឿងសំខាន់មើលឯងគាត់មិនធ្វើបាបម៉ាក់បងអត់តនោះទេអញ្ចឹងខ្ញុំប្រញាប់ទៅតែមិញដូចជាឃើញបងបយហ៎អូបងបយគឺគាត់ត្រឡប់មកដូចដើមវិញហើយហើយគាត់ក៏បានសុំជានីជាមួយនឹងគ្នាមែនអ្ហ៎ពិតមែនហើយពួកយើងគាត់ទៅនាំគាត់ទៅអត់យើងគិតថាកុំអីល្អជាងព្រោះដើម្បីការពារសុវត្ថិភាពរបស់មីងនិមលផងណាយើងអត់ចង់ឲ្យអ្នកផ្សេងទៅលុកដៃញ៉ៃញ៉ៃទេព្រោះដោយសារតាម៉ាក់ឯងគាត់ទៅធ្វើការជួបឯងតែប៉ុណ្ណោះអឡូបងរ៉េមបូហ្នឹងហើយបងឯងចាំខ្ញុំនៅនឹងទៅណាណាតិចទៀតខ្ញុំទៅដល់វិញហើយចាចាបងចាតើយើងប្រញាប់ទៅមកចឹងអត់ពេលយកងងធ្វើឲ្យបេះដូងបងរឹតតែឈឺត្រូវជានៅតែមកផ្លយឆាប់នាំខ្ញុំទៅជួបគេភ្លាមទៅណាអត់ទេខ្ញុំមិននាំនឹងទៅទេនាងអាចនឹងគ្រោះថ្នាក់ណាក្រែងនាំនិយាយជាមួយខ្ញុំហែងតើថាលោកនឹងនៅក្បែរខ្ញុំលោកនឹងការពារខ្ញុំមិនឲ្យមានគ្រោះថ្នាក់មិនថានៅក្នុងកលៈទេសចង់បានទាំងពីរទាំងពីរចិត្តទួតទីដឹកតម្រូវឲ្យខ្ញុំជួបនាងទាំងពីរតើយើងប្រញាប់ទៅមកចឹងវីវ៉យដល់ប្រកាសជិះមានគ្រោះថ្នាក់ជាមិនខានទេខ្ញុំគួរទៅធ្វើមកចេះគិតណាស់ណានាងគួរតែរស់នៅជាមួយលីនដានៅក្នុងសតវត្សរ៍បានក្តីសុខចុះខ្ញុំសន្យាថានឹងនាំសម្ផស្សចាក់ចេញឲ្យឆ្ងាយមិនអស់រំខានដល់គ្រួសារអ្នកទាំងបីទៀតទេពួកពេលហើយណាលោកវាមិនត្រួតដោយជាការគិតផលលោកទេព្រោះពេលនេះលីនដាកំពុងតែនៅក្នុងកថាໃຫយហើយបន្តិចទៀតអាបយវានឹងមកជួយអ្នកគ្រប់គ្នានឹងមានគ្រោះថ្នាក់បើសិនជាលោកមិននាំនាងសម្ផស្សមកជួបយើងយើងនឹងផ្ញើលោកខេសិនឲ្យកុំភ្លេចនាំនាងសុភ័ក្រមកទីនេះណាសន្យាសន្យាលោកផ្លយសុភ័ក្រនាងគួរតែផ្លាស់សម្លៀកបំពាក់ឲ្យចូលគេងទៅអត់ទេបែរនេះលិនដាននឹងបងកំពុងតែនៅក្នុងគ្រោះថ្នាក់ខ្ញុំស្ដាប់ឮអស់ហើយបោះសន្យាគេគ្រាន់តែចង់ជួបខ្ញុំហេតុអីក៏លោកចាំមិនលាក់បាននឹងខ្ញុំលោកផ្លយឆាប់នាំខ្ញុំទៅជួបគេភ្លាមទៅណាអត់ទេខ្ញុំមិននាំនឹងទៅទេនាងអាចនឹងគ្រោះថ្នាក់ណាក្រែងនាំនិយាយជាមួយខ្ញុំហែងតើថាលោកនឹងនៅក្បែរខ្ញុំលោកនឹងការពារខ្ញុំមិនឲ្យមានគ្រោះថ្នាក់មិនថានៅក្នុងកលៈទេសៈណានោះអីហេតុអីហេតុអីលោកធ្វើតាមពាក្យដែលលោកប្រាប់ខ្ញុំបានទេអីឆាប់ទៅលោកផ្លយខ្ញុំសុំបងណាជូនខ្ញុំទៅជួបសន្យាទៅបានហើយហូបយំទេអ
សតវត្សអាយខ្ញុំសុំទោសផងណាដែលរំខានបងទាំងយកបែបនេះតែខ្ញុំលឹងសន្យាគេទេមករកលោកផ្លយមើលទៅរឿងវាមិនស្រួលទេតែខ្ញុំឲ្យគេជួយឆែករកលេខបងខលតរកបងណាព្រោះលោកផ្លយមិនព្រមជួយខ្ញុំមកសោះខ្ញុំពិតជាបារម្ភពីលីតានឹងបងខ្លាំងណាស់បងបងក៏ដូចគ្នាដែរតែមិនអីទេបងបានដំណឹងពីបយប្រហែលជាមានរឿងអីមិនស្រួលហើយតោះឥឡូវយើងញ៉ាំទៅមកហើយអាបយឆាប់ទៅចាប់ពួកវាមកបាទអ្នកស្រីណាមីងណាមីងចាប់ដោះលែងពួកគេភ្លាមមកមែនណាមីងដោះលែងពួកគាត់ទៅណាពួកគាត់អត់ដឹងអីទេមីងម៉ាក់ម៉ាក់ខោហើយបងបងមកទៅអីយើងប្រាប់ឲ្យប្រមាណដងហើយថាកបោយហៅយើងថាម៉ាក់មិនក៏និយាយមិនចេះស្ដាប់គ្នាអញ្ចឹងម៉ាក់កូនសុំបងណាកូនដឹងថាម៉ាក់ត្រូវការលេខឆ្នាំដើម្បីជំនួសអារម្មណ៍បាត់មាត់អីទៅបើមិនចង់ឲ្យយើងនេះបាញ់សម្លាប់ឯងណាមីងណាមីងកុំធ្វើបាបលីនដាអីណាទោះយ៉ាងណានាងក៏ជាក្មេងដែលណាមីងចាំនាងតាំងពីតូចមកដែរត្រូវហើយយើងចិញ្ចឹមវាតាំងពីតូចហើយចិញ្ចឹមវានេះតែងតឹងតឹងទៅទឹកបាញ់ទៅតែក្បាលវានេះទាំងកូនទាំងអាប្រុសនេះឆាប់បាត់មកទៅសន្យាឈប់ទៅសន្យាបងសំវណ្ណានេះដល់ភាពបញ្ចប់ហើយមែនទេបានជាមកចុំក្បាលគ្នាល្អយ៉ាងហ្នឹងអត់ពេលយកងងធ្វើឲ្យបេះដូងបងរឹតតែឈឺត្រូវជាលើចិញ្ចឹមវានេះតែងតឹងតឹងទៅវាមិនដែលស្ដាប់សម្ដីយើងម្ដងណាទេវាមិនដូចជាយើងព្រោះដោយសារតែវានេះមានឈាមជ័រដូចជាម៉ែវាបានហើយណាសន្យាឈប់ប្រាប់ពីសម្ដីដ៏សែនថោកទៀតរបស់ឯងឲ្យក្មេងៗបានលឺទៀតទៅឯធ្វើរឿងល្ងងខ្លៅឈួតលីនេះអស់រយៈពេលជិត20ឆ្នាំហើយញ៉ាំម៉េចឯនៅមិនទាន់អស់ចិត្តទៀតមែនទេឯនេះសាងបានប្រកម្មច្រើនណាស់គង់តែមានថ្ងៃណាមួយឯនឹងទទួលកម្មពីទាំងអស់នោះជាមិនខានទេយើងលែងខ្លាចកម្មពីទៀតហើយវើយបើយើងខ្លាចកម្មពីមិនមែនយើងនេះធ្វើបែបនេះទេឈប់ទៅសន្យាបងសុំវរណាបងនឹងទេនាងសុភ័ព្ភវាមិនស្រឡាញ់បងទេព្រោះវាស្រឡាញ់អាបយតែចៃដន្យអីអាបយវាមានការចងចាំវិញហើយអញ្ចឹងហើយអាបយវាក៏ទៅរកលីនដាវិញហើយនាងកុំសង្ឃឹមថានាងនេះក៏មានថ្ងៃដណ្ដើមប្រុសក្មេងនេះពីកូនឯងឈ្នះណាឆាប់បាត់មកទៅសន្យាម៉េចនិយាយចាក់ចំមេដងប្រមាត់នាងហើយឯងឯងឈឺហើយមែនទេអ្នកបងសុំអ្នកបងកុំខឹងខ្ញុំអីណាគ្រឿងទាំងអស់ដែលខ្ញុំបានធ្វើគឺខ្ញុំគ្មានចេតនាឯងមិនអីទេណាបយក្រែងខ្ញុំធ្លាប់ប្រាប់ហើយតើឯងបើសិនជាថ្ងៃណាមួយបយសម្រេចចិត្តហើយចង់ចាំរឿងអតីតកាលត្រឡប់ឡើងវិញខ្ញុំសប្បាយចិត្តរីករាយជូនពរបងជានិច្ចពេលដែលបងមានក្តីសុខខ្ញុំក៏មានក្តីសុខដូចគ្នាដែរណាប៉ាត់ជាផ្អែមល្ហែមខ្លាំងណាស់នោះផ្លោដល់ថ្នាក់ឲ្យក្មេងនេះបង្វល់ក្បាលហើយណែបើសិនជាយើងជាឯងវិញណាយើងបាញ់ប្រទេសក្បាលវានេះទាំងកូនទាំងអាប្រុសនេះ
tiếng con tiếng ạ prof nè chắp bật mọt tới sân nhà chụp tới sân nhà bong xong vó nè đi đọc phép bánh chắp hết mẹ nè bán chỉ máu chung cơ ba cái này lỡ gì nâng chẳng có lỡ đó giờ này xong lại chẳng ngó cứ bồi bồi cứ chỉ nè khó thác bong rương khúc giang cứ cắt lan xa từ bong chẳng hay tức ai bong chỉ nè đó sai nơi cam phía bỏ bong cho ôn công cho phụ kê họ bẹp bong chỉ mỗi nè cam phía bỏ chương ấy bong đang thả bong khó tại ai bong khó thả mẹ ai bán hai sống khó nè mà đang ai thế cứ bong chỉ nè sẽ lãnh nhưng lại khôn ai bong mạnh mà pra là bánh luôn khi em tiết tế khi em lên chưa tùm đấy bong ai tạm bất nè để trời sầm lắm cứ chỉ bong và mến chỉ bộ kê tê bong xong tại sầm ôn bánh sầm lắm bong máu bong sao tầm bong bong chô má lắm bong sao tầm bong sầm lại chết sầm hợp thế nào mình nè mình chẳng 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 nào mình nè bong thế sao đây ai chẳng bánh mới nè bà mau cho hình chẳng nhầm xì chân ô lá bánh đau bà mà nè bà mau chờ anh bèm nâng á nhóm nâng cho thằng lại xe nha một bánh xùm lắp này nè tặng á xùm lắp bóng tầm nẹ ban hai ba nhà hai tặng ô cứ cắt lao được xa tặng bóng ôn đo lên vụ kê tơ bóng chờ nẹ là tua cầm phò bóng xong tốt nè đại bóng xong ôn lên nè hãy bóng xong ôn lên nè bọn đằng tha ôn đô côn thì muốn làm sầm khoa tại bọn mình khăng thằng ôn thế nè đòi xa tại bọn bọn sẽ lại sầm khoa tiếp ôn với cha thằng niên tại tại bọn sao này già bọn mình khăng thằng ôn thế nè ôn tìm lại công lương cho thế nè hơi dương từ tia với chỉ muốn làm kia nè ôn được nhà vía chăng chăng mà sắp bé sắm tàu riêng cho bong nơi rô cầm hoa chị con là khi em mang thuốc khói cho bố riêng cho bong và lòng mèo khi em bắt được khăn khôn anh nè hai khi em có đăng khôn khó hai đai khi em sẵn khăn thè riêng cho bong nó ăn ăn tôi khi em bé dục ngon ngất thuê hỏi bé đốm bong rực tại chứ trò chiến nơi ôn là chị nè vi bong chưa chạy lưu ôn à bắt mê nè mi bong mình có hạ bác ra ôn tên à bong xoăn giá không nên bị con pro hơi bong thóp xoăn giá cho mỗi ôn à hát tôi chỉ mê rưỡng ấy cả lãng cả đời có bong mình bong bong cho ôn à nè à lấy dương trọng của tia dương vinh ai hai phát tục bật tôi hay nè con thơ cho năm ạ con cất tha lần này bán chuông mạ tia đấy ôi con scot vậy anh chăng nè mặn miên con say tầm môi phong nhưng cất chăng đai nhưng cất tha lấy bàn tao làm ở trái chê thắc tươi cả bảy tiết hai này giờ khơi bông ấy nhưng trong thắt mà chương từ bên thế sóc sóc từ nón con say nhưng tất cả lại cứ thắng Kyle Kyle mình ở cùng anh hay ná đại anh nom nịt đá mà chui khi nhom cứ khi nhom từ bên tay na này mình đại nom niêng từ chụp cụ thân nạn nô nong cua thân nạn có vì miền đường lo đai nong là vĩnh vì tay ta miền đồ chết mà ai em đi chia tất cha nồng mặt được bao thòm mà chết cái ban phải cho niêng sơn giá nô ở từ chạy chân hai bồng đo lên bộ dương
នឹងចាត់ទុកថាជារឿងល្អហើយណាតែពេលនឹងកូនភ័យខ្លាំងណាស់ម៉ាក់ភ័យអីម៉ាក់លែងអីហើយតាតែខ្ញុំគិតថាដរាបណាមីងសន្យានៅតែមិនទាន់បានទទួលការព្យាបាលហើយនឹងខ្លំមើលពីប៉លីងគាត់នៅតែជាមនុស្សគ្រោះថ្នាក់សម្រាប់យើងទាំងអស់គ្នាណាមីងកុំភ័យអីលីនដាបានយកមីងសន្យាទៅព្យាបាលបន្ថែមហើយម៉ាក់គិតថាបងសតវត្សគាត់ប្រកាសជាកំពុងតែធ្វើរឿងអីមួយមិនខានទេថ្ងៃនេះខ្ញុំចង់មកសំពះសុំទោសរៀមច្បងនៅរាល់កំហុសឆ្គងដែលខ្ញុំបានធ្វើខុសចំពោះរៀមច្បងកន្លងមកខ្ញុំបតិកម្មខ្លួនឯងណាហើយខ្ញុំក៏ដឹងខ្លួនខុសហើយដែរខ្ញុំសង្ឃឹមថារៀមច្បងនឹងអត់អន់ទោសឲ្យខ្ញុំបេក្រោកឡើងខ្លួនមកណាមិនអីទេសូដាព្រោះថានាងនៅក្មេងហើយទង្វើកន្លងមកដល់នាងធ្វើដាក់ខ្ញុំគឺនាងធ្វើតែត្រង់នៅចំពោះមុខមិនមានប្រកបពឹសពលអីទេបែបនេះគឺមិនខ្លាចនឹងមានគ្រោះថ្នាក់អីទាំងអស់តែមនុស្សដែលគួរឲ្យខ្លាចគឺមនុស្សដែលនិយាយល្អនៅចំពោះមុខតែលាក់គំនិតនៅក្រៅខ្នងទៅវិញទេនាងធ្វើខុសនាងដឹងខ្លួនគឺល្អខ្លាំងណាស់ព្រោះថាមនុស្សយើងកាត់មកគ្មានអ្នកណាដែលមិនចេះខុសនោះទេណារៀងច្បងគឺជាមនុស្សល្អខ្លាំងណាស់រៀងច្បងគឺជាបុគ្គលម្នាក់ដែលខ្ញុំគួរតែយកគំរូតាមហើយក៏ជាមនុស្សដែលគួរឲ្យគោរពស្រឡាញ់ខ្ញុំខឹងខ្លួនឯងខ្ញុំស្អប់ខ្លួនឯងតែកន្លងមកចេះតែទៅផ្សែងផ្សាឈ្មោះនឹងរៀងច្បងរហូតទាំងរៀងច្បងជាអ្នកបង្រៀននិងតម្រែតម្រង់ខ្ញុំរហូតខ្ញុំគួរណាទៅធ្វើអញ្ចឹងដាក់រៀងច្បងទេមិនអីទេណាតែសូដាក៏ត្រូវកែផងព្រោះពេលដែលគ្មានវត្តមានខ្ញុំសូដាត្រូវតែពង្រឹងអភិវឌ្ឍខ្លួនឯងបានល្អហើយត្រូវតែធ្វើសមត្ថភាពរបស់ខ្លួនឯងឲ្យរីកចម្រើនដើម្បីស្ថានភាពជាពិសេសគឺត្រូវអាប់ដេតខ្លួនឯងឲ្យបានទៅមុខរហូតណាយល់ទេចាខ្ញុំយល់ហើយរៀងច្បងរៀងច្បងតើខ្ញុំអាចសុំឲ្យរៀងច្បងបានអត់ដើម្បីបំពេញភ្លើងក្នុងចិត្តរបស់ខ្ញុំមានអីបានតាចូលមកអោបមកណាយំងងឹតបងនៅម្នាក់ឯងឯកានៅតែគិតរឿងរ៉ាវស្នេហារឿងអតីតទូប្រឹងបិទភ្នែកសុំងងគេងខួរក្បាលមិនស្ងប់លួចគិតពេលមានអូននៅក្នុងជីវិតពេលនេះរីករាយក្រោយពីយប់ដែលអូនចេញទៅបងតែតមិនខុសពីសម្រាមគេចោលគ្មានដំឡើយបងស្ទើរឈួតដូចមនុស្សលីលាគ្រប់នាទីខ្លាចបាត់ទៅឡើយពេលនេះបងគ្មាននៅសល់អ្វីក្រៅពីភ័យខ្លាចតែជឿត្រជានៅតែលើទោះប្រឹងកុំរើខ្លួនមិនបានខ្ញុំក៏ងើបរករៀនមិនស្រាក់ស្រាន្តនៅតែដុតដិនបេះដូងខ្ញុំរហូតខ្លាចជាសុបិនក្រំ
ខ្ញុំចង់ឲ្យឯងរៀបការជាមួយនឹងកូនស្រីរបស់ខ្ញុំខ្ញុំរយៈពេលដ៏ឆាប់បំផុតនេះលោកពូនិយាយអីហ្នឹងខ្ញុំឯងមិនចាំបាច់ចំណាយលុយសូម្បីតែមកកម្មសេនចាំខ្ញុំទៅពិភាក្សាជាមួយនឹងប៉ាម៉ាក់របស់ឯងឯងក៏អារម្មណ៍អីហើយក៏កុំមានចិត្តរារាំងដែរខ្ញុំជាអ្នកមកក្រោយគេអញ្ចឹងខ្ញុំទៅតែចាក់ចេញមនោសញ្ចេតនាមិនអាចប្រចាំទៅដល់ទឹកភ្នែកបានទេហើយសុភមង្គលក៏យើងមិនអាចខ្ចីគេបានដែរឲ្យតាបងមានក្តីសុខគឺខ្ញុំអស់ចិត្តហើយខ្ញុំមិនធ្វើអីចំពោះអ្នកបងឬនៅកញ្ញុំមានអារម្មណ៍ថាបបាក់ចិត្តមែនខ្ញុំមកយកពីអារម្មណ៍ខ្លួនឯងមិនគួរមានឈឺចាប់អ៊ូលអ៊ូលអញ្ចឹង